ក្រោយនាវាអាមេរិកមកសម្បត្តិចិនខាងត្បូងញឹកចិនបញ្ជូននាវាចម្បាំង4គ្រឿងទៅជិតរដ្ឋអាឡាស្កានិងហាវ៉ៃយោងតាមសារព័ត៌មាន The Drive កាលពីថ្ងៃទី15កញ្ញាបានឲ្យដឹងថាឆ្មាំសមុទ្ររបស់សហរដ្ឋអាមេរិកបានបញ្ចេញនៅបណ្ដុំរូបភាពជាច្រើនដែលនាវាថ្នាក់ Berhof របស់ខ្លួនតាមប្រមាញ់ឃើញថាមាននៅនាវាចម្បាំងរបស់ចិនចំនួន4គ្រឿងបើកមកកាន់តំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់សហរដ្ឋអាមេរិកនៅជិតកោះមួយនៃរដ្ឋ Alaska កាលពីខែសីហាកន្លងទៅរូបភាពទាំងអស់នោះត្រូវបានទម្លាយក្រោយពីកាសែតរដ្ឋចិន Global Times ដែលត្រូវបានដឹងថាគ្រប់គ្រងនឹងត្រួតត្រាដោយបកគមនីចិនបានបង្ហោះនៅលើបណ្ដាញសង្គម Twitter ដែលបានរិះគន់នៅប្រតិបត្តិការរបស់សហរដ្ឋអាមេរិកមកកាន់តំបន់អាស៊ីប៉ាស៊ីហ្វិកនិងជារឿយៗចូលមកកាន់តំបន់ដែនទឹកដ៏មានចំនួនប្រទេសប្រទុំរវាងចិនជាមួយនឹងបណ្ដាប្រទេសតូចទៀតនៅឯអាស៊ីអាគ្នេយ៍ព្រមជាមួយនោះគឺចូលទៅកាន់ច្រកសមុទ្រតៃវ៉ាន់ដែលចិនមានចំនួនជាមួយនឹងដែនកោះតៃវ៉ាន់ទៀតផងហើយកន្លងមកផងដែរគឺកាសែត Global Times នេះក៏ដូចជាមន្ត្រីរបស់ចិនតែងតែប្រមានពីសកម្មភាពដែលអាចតបតរបស់កងកម្លាំងរំដោះប្រជាជនចិនទៅកាន់សហរដ្ឋអាមេរិកតាមលើក3រូបភាពទាំងអស់នោះត្រូវបានគេប្រមាញ់បានកាលពីថ្ងៃទី29និងថ្ងៃទី30សីហាប៉ុន្តែទើបតែសម្រេចបង្ហោះតាមរយៈទីភ្នាក់ងារចែកចាយព័ត៌មានដែលថតបានរបស់ក្រសួងការពារជាតិសហរដ្ឋអាមេរិកនៅលើបណ្ដាញសង្គមនិង website មួយចំនួននៅក្នុងពេលថ្មីៗនេះតាមរយៈទីភ្នាក់ងារនេះបានសរសេរអមជាមួយនឹងរូបភាពទាំងអស់នោះដោយបង្ហាញអំពីការមន្ទិលសង្ស័យដោយនិយាយថាយើងថតបានរូបភាពទាំងអស់នេះនៅលើដែនទឹកអន្តរជាតិប៉ុន្តែនៅខាងក្នុងតំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់សហរដ្ឋអាមេរិកគឺនៅដែនកោះ Illusion ដែលដែនកោះមួយនេះគឺវាស្ថិតនៅតំបន់សេដ្ឋកិច្ចផ្ដាច់មុខនៃឆ្នេររបស់រដ្ឋ Alaska ហើយវាលាតសន្ធឹងចូលមហាសមុទ្រ Pacific បើតាមការពិនិត្យមើលរូបភាពទាំងអស់នោះគឺនាវារបស់កងកម្លាំងរំដោះប្រជាជនចិនដែលមានស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់សហរដ្ឋអាមេរិកកាលពីខែសីហាគឺมันមានរូបភាពច្បាស់ប៉ុន្មាននោះទេតែយ៉ាងណាក៏ដោយក្តីរូបភាពមួយនៅក្នុងចំណោមរូបភាពទាំងអស់នោះបានបញ្ជាក់អត្ថន័យថាកងកម្លាំងរបស់ចិននេះគឺបានរួមបញ្ចូលនៅនាវាចម្បាំងចំនួន4គ្រឿងចូលមកកាន់ដែនទឹករបស់សហរដ្ឋអាមេរិកដែលមានដូចជាចំបាំងនាំមុខដោយមីស៊ីលមគ្គទេនាវាពិឃាតមីស៊ីលនាវាចារកម្មមួយនិងនាវាល្បាតមួយគ្រឿងហើយកន្លងមកគឺអ្នកសង្កេតការឯករាជ្យក៏បានកត់សម្គាល់ផងដែរថាអាជ្ញាធរជប៉ុនក៏បានរាយការណ៍ផងដែរថាមាននាវាចំបាំងរបស់ចិនចំនួន4គ្រឿងបានធ្វើដំណើរពីខាងកើតទៅភាគខាងលិចនៃឈូងសមុទ្រសូយ៉ាហើយពួកគេក៏បានកត់សម្គាល់ថាប្រហែលជាទរគោដៅនៃតំបន់សេដ្ឋកិច្ចផ្ដាច់មុខនៃរដ្ឋ Alaska ហើយសេចក្តីរាយការណ៍របស់ជប៉ុននោះគឺបានធ្វើឡើងតាំងពីថ្ងៃទី24សីហាមកម្ល៉េះសេចក្តីរាយការណ៍របស់ជប៉ុននោះផងដែរក៏បានឲ្យដឹងថាតាមការដឹងរបស់ខ្លួនគឺនាវារបស់ចិននោះមានដូចជានាវាពិឃាត055នាវាពិឃាត 052D នាវាចារកម្ម799និងនាវាល្បាត903សម្រាប់សហរដ្ឋអាមេរិកអះអាងថាតំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់សហរដ្ឋអាមេរិកគឺលាតសន្ធឹងឆ្ងាយណាស់ទៅដល់មហាសមុទ្រប៉ាស៊ីហ្វិកនៅភាគខាងជើងម្ល៉ោះហើយបើតាមបណ្ដាញសង្គម Twitter របស់កណេនីមួយឈ្មោះថា Evergreen Intel បានបង្ហោះនៅក្នុងថ្ងៃទី13កញ្ញាឲ្យដឹងថានាវាទាំង4នេះតាមការពិពណ៌នាគឺវាចូលមកជិតដែនកោះនៃរដ្ឋ Alaska ដោយគណនីពំខុសនោះទេហើយវាចង់បង្ហាញអំពីសមត្ថភាពនិងកងកម្លាំងពហុមុខងាររបស់ខ្លួនតួយ៉ាងគឺនាវាចម្បាំងលេខ055គឺជានាវាដ៏សំខាន់ទៅរបស់ចិនដែលអាចបើកប្រឆាំងនឹងនាវាចម្បាំងដទៃទៀតមីស៊ីលដទៃទៀតដែលបាញ់ពីលើគោកនិងអាចបាញ់ទៅកាន់អាកាសទៀតផងបញ្ជាមន្ត្រីនៃបញ្ជាការដ្ឋាន Berhof របស់សហរដ្ឋអាមេរិកលោក Tim Brown បានមានប្រសាសន៍ថាលោកបានទំនាក់ទំនងជាមួយនឹងខាងកងនាវារំដោះប្រជាជនចិនអំពីប្រតិបត្តិការរបស់នាវាចម្បាំងទាំង4ដែលចូលមកកាន់ដែនទឹករបស់សហរដ្ឋអាមេរិកហើយខាងនាវាល្បាតរបស់យើងក៏បានប្រតិបត្តិការនៅក្បែរក្បែរនោះដែរហើយនាវារបស់យើងទាំងពីរគឺមានសុវត្ថិភាពមានវិជ្ជាជីវៈហើយមានទំនាក់ទំនងជាមួយគ្នាដោយនាវាខាងយើងក៏ដូចជាខាងគេគោរពទៅតាមស្តង់ដារអន្តរជាតិសម្រាប់កសែត Global Time តើគេដឹងថាមានករណីពុនដល់3ឈ្មោះដែលតែងទន្ទានសកម្មភាពរបស់សហរដ្ឋអាមេរិកគឺលោកហ៊ូស៊ីនជៀងកាលពីថ្ងៃទី8កញ្ញាបានថ្លែងយ៉ាងដូចនេះនិងបានបង្ហោះនៅក្នុងបណ្ដាញសង្គម Twitter ថាយើងសង្ឃឹមថានៅ
ពេលដែរនាវាចម្បាំងរបស់ចិនបានឆ្លងកាត់សមុទ្រការ៉ាបៀនហើយក៏បានទៅកាន់ជិត Havai និង Guam នៅថ្ងៃណាមួយគឺសហរដ្ឋអាមេរិកនឹងលើកនិយាយអំពីស្តង់ដារសេរីភាពនិងការនាវាចរផងដែរហើយឥឡូវនេះគឺថ្ងៃនោះវានឹងមកឆាប់ៗនេះហើយនៅថ្ងៃទី8កញ្ញាដែលលោកហ៊ូស៊ីជីនថ្លែងយ៉ាងដូចនោះគឺជាថ្ងៃដែលក្រុមនាវាពិឃាតបែនហ្វូលរបស់សហរដ្ឋអាមេរិកបានធ្វើរយៈចម្ងាយនាវាចរ12ម៉ាលនៅជិតតំបន់ Mischief ដែលចិនអះអាងថាជាដែនទឹករបស់ខ្លួននៅឯប្រជុំកោះ Spratly នៅសមុទ្រចិនខាងត្បូងសហរដ្ឋអាមេរិករីកាថារដ្ឋាភិបាលចិនបានស្ថាបនានៅប៉ុស្តិ៍យាមសពនិមិត្តជាច្រើននៅសមុទ្រចិនខាងត្បូងគឺរួមមាននៅប្រជុំការថ្ម Mischief នេះផងដែរហើយត្រូវបានខាងភៀកគីហ្វីលីពីនតវ៉ាជាខ្លាំងហើយជាងនេះទៅទៀតគឺចិនតែងតែដាក់ពង្រាយនៅសកម្មភាពកងកម្លាំងយោធារបស់ខ្លួនចូលទៅកាន់តំបន់នោះណៃការទៅរបស់សហរដ្ឋអាមេរិកទៅកាន់សមុទ្រចិនខាងត្បូងគឺខាងនាវាសហរដ្ឋអាមេរិកតែងតែលើកឡើងថាខ្លួនធ្វើដំណើរជុំវិញពិភពលោកស្របទៅតាមច្បាប់អន្តរជាតិហើយប្រទេសទាំងអស់តែងទទួលបានផលប្រយោជន៍នៅក្នុងការធ្វើនាវាចរដោយសេរីដែលស្របទៅតាមច្បាប់អន្តរជាតិចំណែកខាងភៀកគីចិនដែលធ្វើដំណើរទៅកាន់ជិតអាឡាស្កានិងហាវ៉ៃរបស់សហរដ្ឋអាមេរិកគឺត្រូវបានបញ្ជាក់ថានេះពុំមែនជាលើកទី1ទេដែលនាវាចម្បាំងរបស់ចិនបានលេចមុខនៅសមុទ្រអន្តរជាតិនៅឆ្នេរនារ៉ាត់ណាមួយនោះកាលពីឆ្នាំ2015គឺកងទ័ពរំដោះប្រជាជនចិនផ្នែកជើងទឹកក៏បានបញ្ជូននៅនាវាចំនួន5គ្រឿងទៅកាន់សមុទ្របឺរីងនិងភាគខាងជើងនៃរដ្ឋអាឡាស្កានៅពេលដែលសហរដ្ឋអាមេរិកស្ថិតនៅក្រោមការដឹកនាំរបស់លោកបារ៉ាក់អូបាម៉ាអ្វីដែលគួរឲ្យកត់សម្គាល់នោះផងដែរគឺនាវាចម្បាំងរបស់រុស្ស៊ីក៏ត្រូវបានគេរាយការណ៍ថ្មីៗនេះថាបានចូលទៅជិតនៃដែនកោះនៃតំបន់ដែនទឹករបស់សហរដ្ឋអាមេរិកផងដែរគឺនៅជិតទាំងហាវ៉ៃនិងអាឡាស្កាហើយទង្វើរបស់រុស្ស៊ីគឺធ្វើច្រើនឆ្នាំជាប់គ្នាមកហើយក៏ប៉ុន្តែពុំឡើយមានបញ្ហានោះទេហើយចុងក្រោយថ្មីនេះបំផុតគឺរុស្ស៊ីធ្វើដំណើររហូតដល់ជិត34ម៉ាលនៃដែនកោះហាវ៉ៃរបស់សហរដ្ឋអាមេរិកតែមិនដូចរដ្ឋាភិបាលចិននោះទេដែលត្រៃថាគឺរដ្ឋាភិបាលសហរដ្ឋអាមេរិកគឺមិនដែរឆ្លៀនពៀនប្រទេសណាមួយដែលនៅជិតដែនកោះហាវ៉ៃនិងគួមក៏ដូចជាតំបន់ការ៉ាបៀននិងដែនទឹករបស់ខ្លួនឡើយក៏ប៉ុន្តែសហរដ្ឋអាមេរិកនៅតែបន្តតាមដានសកម្មភាពរបស់ចិនក្រែងលោបន្តធ្វើដំណើរពោះទៅភាគខាងជើងគឺទៅដល់តំបន់អាក់ទិកដែលជាតំបន់ដែលកើតឡើងនៅវត្តមានរបស់យោធារុស្ស៊ីប្រឈមនឹងណាតូខ្លាំង